បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានៅក្នុង Channel YouTube របស់ខ្ញុំហើយស្វាគមន៍យ៉ាងកក់ក្ដៅមែនទែនសម្រាប់បងប្អូនដែលបានចូលមកដល់នៅ Channel YouTube របស់ខ្ញុំបាទអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះគឺខ្ញុំមានកន្លឹះខ្លីមួយសម្រាប់ធ្វើការចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាដើម្បីឲ្យបងប្អូនទាំងអស់គ្នាដឹងអំពីរបៀបនៃការធ្វើបាទអូខេអញ្ចឹងបងប្អូនចូលទៅកាន់ជាមួយនឹង Note ជាមួយនឹងខ្ញុំទាំងអស់គ្នាណាអូខេបាទអញ្ចឹងខ្ញុំដាក់ចំណងជើងថារបៀបចង rotation នៅក្នុង Photoshop បាទអញ្ចឹងសំណួរដាក់សួរថាហេតុអ្វីឬក៏អ្វីទៅជា rotation បាទហើយយើងប្រើប្រាស់វានឹងដើម្បីធ្វើអីគេអញ្ចឹងណាបាទអញ្ចឹង rotation គឺជាការបង្វិលរូបភាពឬក៏ object ណាមួយហើយយើងប្រើប្រាស់ដើម្បីជួយសម្រួលដល់កិច្ចការងារទូទៅបាទអញ្ចឹងបងប្អូនមើលនៅក្នុងវងកញ្ចក់ដែលខ្ញុំដាក់ហ្នឹងគឺមានតាំងពី Microsoft Word តាំងពី Corel Draw តាំងពី Illustrator តាំងពី Adobe After Effects Adobe Premiere ហើយនិង Photoshop ហើយនិងផ្សេងៗទៀតច្រើនណាបាទអញ្ចឹងបងប្អូនត្រូវចាំថាសឹងតែគ្រប់កម្មវិធី design ឬក៏កម្មវិធីកិច្ចការទូទៅទាំងអស់គឺអត់មាន rotation បានទេបាទព្រោះ rotation ហ្នឹងគឺដើរតួសំខាន់មែនទែននៅក្នុងកិច្ចការបងប្អូនទូទៅបាទអូខេអញ្ចឹងសូម្បីតែនៅក្នុង Microsoft Word ដែលជាកម្មវិធី Word ទូចមួយសោះក៏នៅមាន rotation ចុះទម្រាំនឹងកម្មវិធីធំជាលក្ខណៈការ design វីដេអូផ្សេងៗគឺมันអាចអត់ rotation បានទេណាបាទអូខេឥឡូវខ្ញុំធ្វើការបង្ហាញជូនចំណុចតូចមួយដើម្បីបងប្អូនមើលណានៅក្នុងសំទោសនៅក្នុង Word សិនតើ Word មានកន្លែងធ្វើ rotation ទេបាទអូខេអញ្ចឹងខ្ញុំធ្វើការបង្កើតនៅ box មួយសិនបាទបើជាឧទាហរណ៍បងប្អូនឃើញខ្ញុំគូ box នឹងមួយហើយចំណុចបន្ទាប់ទៅខ្ញុំចុចទៅកាន់ពាក្យថា shape fill បាទអានឹងមកហើយបន្ទាប់ទៅយកពាក្យថា picture បាទហើយខ្ញុំប្រើរូបភាពរបស់ខ្ញុំអូខេអញ្ចឹងខ្ញុំយករូបណាមួយមកដាក់ចុះឥឡូវឧទាហរណ៍ថាខ្ញុំជ្រើសរើសយករូបភាពមួយនេះណាហើយ insert បងឃើញចូលទេបាទអញ្ចឹងគោលដៅគឺខ្ញុំចង់ឲ្យរូបភាពនឹងវាត្រឡប់ណាត្រឡប់ជុំវិញនឹងអូខេអញ្ចឹងបងប្អូនអាចធ្វើការទាញនេះកន្លែងហ្នឹងក៏បានដែរនេះណាប៉ុន្តែយើងទាញអញ្ចឹងវាចំណាយពេលយូរបងប្អូនណាយើងធ្វើបានដូចគ្នាមានវិធីសាស្ត្រនៃការធ្វើច្រើនប៉ុន្តែយើងចំណាយពេលយូរនៅក្នុងការធ្វើបាទអញ្ចឹងអូខេអញ្ចឹងដើម្បីងាយស្រួលបងប្អូនចូលទៅកាន់ត្រង់ចំណុចកន្លែងនេះណាបងប្អូនដាក់មកត្រង់ចំណុចហ្នឹងមកហើយយើងដាក់នៅលើវាឃើញរូបភាពរបស់យើងប្រែប្រួលទេបាទគឺវា rotate ឲ្យយើងអូតូម៉ាទិកតែម្ដងណាជុំវិញណាឃើញទេបាទអូខេនេះគ្រាន់តែជាឧទាហរណ៍ទូចមួយនៅក្នុងកម្មវិធី Word ទេអញ្ចឹងសម្រាប់គោលដៅធំដែលខ្ញុំចង់បង្ហាញគឺខ្ញុំចង់ focus ទៅលើកម្មវិធី Photoshop តែម្ដងបាទអូខេអញ្ចឹងបងប្អូនទៅជាមួយនឹងខ្ញុំទាំងអស់គ្នាខ្ញុំនឹងធ្វើការបង្ហាញជូននៅក្នុង Photoshop តែម្ដងបាទអូខេបាទខ្ញុំបើកកម្មវិធី Photoshop មកដើម្បីធ្វើការបង្ហាញជូនតែម្ដងបាទអូខេអញ្ចឹងយើងខ្ញុំធ្វើការបើកយកនៅរូបភាពដើម្បីបង្ហាញជូនណាអូខេឥឡូវខ្ញុំយករូបភាពចម្រោះចោះខ្ញុំយករូបភាពនេះមួយហើយនេះ2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
5 1 7 បាទប៉ុណ្ណឹងចុះណាខ្ញុំចុចពាក្យថា open អូខេអញ្ចឹងយើងបានប៉ុណ្ណឹងណាអូខេអញ្ចឹងយើងចង់ត្រឡប់រូបភាពនឹងបញ្ឈរតើតែយើងគួរធ្វើម៉េចបាទអូខេយើងចង់ត្រឡប់រូបនឹងបញ្ឈរអញ្ចឹងវិធីសាស្ត្របងប្អូនធ្វើប្រហែលជាអ្នកខ្លះគាត់អត់ទាន់ដឹងគាត់អាចធ្វើការគេហៅថាវិធីងាយៗបាទយើងចុចធម្មតាសិនមកយើងបង្វិលវាអញ្ចឹងណាភាគច្រើនបងប្អូនទូទៅគឺយើងតែងតែបង្វិលអញ្ចឹងណាបងប្អូនទូទៅទេណាតែបងប្អូនមួយចំនួនប្រហែលជាគាត់ដឹងច្រើនតិចនិចនៃការធ្វើ rotation ឬក៏គាត់លើសបែបម៉េចយើងត្រឡប់រូបភាពលឿនណាតែនេះគាត់ជាការបង្ហាញជូនទៅដល់បងប្អូនដែលគាត់ថ្មីឬក៏បងប្អូនដែលកំពុងតែស្វែងយល់ជាមួយនឹងកម្មវិធី Photoshop គឺបងប្អូនអាចធ្វើការមើលបន្ថែមដើម្បីជាចំណេះដឹងណាបាទអូខេអញ្ចឹងខ្ញុំធ្វើការបង្រួមណាបងប្អូនប្រកាសជាបង្រួមហើយណា
mua rùm về tụi máu bà ok bọn nó khơi nó biết là dân thưa ca bằng rùm nộp hiếp nhưng so kem kia này nhé bà nhưng so kem kiến tác có đã bao nhiêu cứ dân ở trong bàn chẳng để trong bàn vì smart trong mình rụp hiệp bao nhiêu đài mình chân đấy bà ok chân trong ở bài của sẵn nè ok chân mình tóm tích cho tất cả biệt hà ai mịch bà mình thưa ca tờ lọc rụp hiệp bằng bọn mới đấy nhưng cho tất cả biệt hà ai mịch hay yêu biệt hà rotate canvas đấy hay dùng yêu biệt hà cả sập the create CW bông bồn cho tròn đường máu nhé bông bồn hay rụp hiệp dân tờ lọc ấy ok chân đón thịt máu nó bởi vì tờ lọc thịt nè ok nhắn bông bồn cho tất cả viên mà đón thịt máu nè cho rụp hiệp bao dân cư tra ban là bình cho hái ok chẳng xem nô su bẩn tỏ tiết thái cho bớt sân gì rụp hiệp rồi bọc nhom rồi còn bỏ bóng bỏ ôn từng ở khní miên rụp rồi rụp bồn sẽ lại ta dân cùi chụp đỏ môi chẳng su thái dân chụp này PU thế bạn chụp lấy cái thái dân chụp này PU mình tên bà hay bóng ôn còn chụp thôi nhỉ mình đấy đàn nào thằng cùi từ lọc rụp hiệp đỏ môi chẳng dân chụp này PU khá là P thì chẳng mình cho bóng ôn đấy ok và ta dân thì xa bỏ dưỡng bà dân thì xa chân là phần ca từ rotate này trong số bằng hai nhà vị thi sang máy chấn bà lấy trong trại tranh before shop chấn đấy mong cho tất cả là rụp hiệp dân thông đa dân máu đấy chấn mong muốn cho tụi mờ chấn mà nè út họ ta rụp ở rụp nam mùi này rụp nâng bên châu và rồi rụp đi đề cho nó rụp từng bên đi vào đến mong muốn thơ ca sẽ lệch là vì mong hay muốn cho bị thà rai click vô biệt hả rotate left nè khi bị chối đấy bà chẳng vì bị chối sao mong con mình chỉ máy phơi cho nên mong con tin được đạn được nông cảm thì phơi sỏi bên nó ta biết để bị chối bạn cứ việc bình chối sạp thì mà đòn bà nèនេះគឺជាវិធីសាស្ត្រត្រឡប់មុនដែលយើងទាញចូល Photoshop ចុះបើយើងចង់ត្រឡប់នៅក្នុង Photoshop យើងអង្គុយចុចដូចខ្ញុំបានបង្ហាញនៅខាងមុនអញ្ចឹងយើងចុចម្ដងមុនអញ្ចឹងវាចំណាយពេលយូរណាស់មិនអញ្ចឹងបងប្អូនណាអូខេអញ្ចឹងដើម្បីកុំឲ្យបងប្អូនចុចម្ដងមួយដែលជាហេតុធ្វើឲ្យយូរការងារបាទអញ្ចឹងបងប្អូនចូលទៅកាន់ជាមួយនឹងខ្ញុំអរគ្នាឡើយនេះបាទឥឡូវខ្ញុំរូបភាពនេះគឺចំណាក់ដូចដើមសិនណាអញ្ចឹងដើម្បីជាកន្លឹះដើម្បីជាការជួយសម្រួលដល់ការងារបងប្អូនកាន់តែលឿនកាន់តែចំណេញពេលហើយចំណេញពេលវេលាទៀតនោះគឺបងប្អូនត្រូវតែធ្វើការចងនៅ action មួយបាទអញ្ចឹងយើងចង action មួយតែម្ដងនោះគឺយើងប្រើប្រាស់បានគ្រប់សញ្ញាទាំងអស់គ្រប់រូបភាពទាំងអស់បាទមានន័យថាយើងចងតែម្ដងគឺយើងអាចប្រើបានគ្រប់កិច្ចការទូទៅទាក់ទងជាមួយនឹងរូបភាពបាទនៅក្នុង Photoshop បាទអូខេអញ្ចឹងខ្ញុំធ្វើការបង្ហាញជូនអំពីរបៀបចង rotation តែម្ដងបាទអូខេអញ្ចឹងមុននឹងធ្វើការចងបងប្អូនចូលទៅកាន់action ហ្នឹងមកស្មិតវាអស់បាទដើម្បីងាយស្រួលមើលនេះមកចូលទៅកាន់ពាក្យថា rotation នេះមកហើយយើងបង្កើតនៅគេហៅថាset វាណាយើងដាក់ set 3ចុះហើយចុចពាក្យថាអូខេបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើការ create action តែម្ដងខ្ញុំយកឲ្យ F3 ដូចគ្នាចុះណាហើយចុចពាក្យថា record មកឃើញកន្លែងនេះចេញពណ៌ក្រហមចេញពណ៌ក្រហមមានន័យថាយើងអាចធ្វើការចង action បានហើយណាអូខេអញ្ចឹងបានប៉ុណ្ណឹងបងប្អូនចូលទៅកាន់ជាមួយនឹងខ្ញុំទាំងអស់គ្នាយើងបងចូលទៅកាន់ពាក្យថា image ហ្នឹងមកហើយយើងជ្រើសរើសយកពាក្យថា rotate canvas បាទហើយយើងយកពាក្យថា90 degree ហ្នឹង CW បាទ90 degree CW ហើយចុចពាក្យថាតែប៉ុណ្្នឹងមកគឺបងប្អូនបិទ close ចោលឬក៏យើងបិទ action នឹងចោលណាជាការស្រេចអញ្ចឹងបានប៉ុណ្្នឹងគឺ action របស់យើងគឺយើងចង់តែប៉ុណ្្នឹងទេដើម្បីធ្វើការបង្វិលនៅរូបភាពនឹងទៅតាមតម្រូវការរបស់បងប្អូនណាអូខេអញ្ចឹងបងប្អូនក្រោយពីយើងធ្វើការចងបានប៉ុណ្្នឹងហើយបងប្អូនបិទនៅ action នឹងចោលហើយយើង complete ណាយើងចងនៅ key ណាគឺយើងចុចនៅលើ key នឹងវិញ
bạn nó không khi ní cứ trong tròn F3 nè F3 chứ mong bọn thực cái chơi F3 mà mong bọn đừng khơi nhờ rotation nó vì bằng vào rụp hiệp dương tại mà đòn đó chắc mong bọn chơi F3 mà bà F7 nữa mong bọn chơi mà ok lấy trong chơi mong bọn một tập đón đấy mong bọn nhé chứ cao và bao nhiêu cứ miền phim người số hay lươn tuần chặt tiệt đấy ok chắc mong ông bọn ai toànទាំងអស់គ្នាពីរបៀបចង action rotate ឬក៏ action បង្វិលរូបភាពណាយើងនិយាយស្រួលស្ដាប់គឺ action បង្វិលរូបភាពបាទយើងមើលរូបភាពផ្សេងបាទแล้วខ្ញុំ save ចោលនេះខ្ញុំចុចទៀតមកខ្ញុំចុច F3 មកបងឃើញទេនេះវាឈរណាបាទបន្តទៀតយើងចុច F3 ទៀតមកណាហើយ save វាទៀតមកបងប្អូនឃើញវាលឿនងាយស្រួលទេរូបភាពនឹងផ្ដេកឥឡូវខ្ញុំចង់ឲ្យរូបភាពនឹងវាឈរ F3 មកឃើញរូបភាពនឹងវាឈរបងប្អូនណាបាទគឺយើងអាចធ្វើការចុចសំទោសយើងធ្វើការចងតែម្ដងគឺយើងប្រើបានគ្រប់រូបភាពទាំងអស់តែម្ដងបាទអូខេបងប្អូនទាំងអស់គ្នាគឺវីដេអូនេះគឺខ្ញុំមានការចែករំលែកត្រឹមប៉ុណ្្នឹងបើសិនជាបងប្អូនមានចម្ងល់អាចធ្វើការ comment សួរខាងក្រោមណាអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំសូមអរគុណច្រើនសម្រាប់បងប្អូនដែលទស្សនាតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូថ្មីជាច្រើនទៀតជាមួយនឹងខ្ញុំទាំងអស់គ្នាបាទអូខេអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមអរគុណច្រើនហើយនឹងជម្រាបលាបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទ